ឬកំឡែងនៅក្នុងសប្តាហ៍នេះដឹកនាំសម្ដែងដោយលោកសវរធីហាឡតាវីតើតាមរយៈរឿងដំរីចុះព្រៃរីរីទេសនាដូចតទៅលក់បានពេញភ្នែកខ្ញុំពីមុនគីឡូឡើង7ឥឡូវនៅសល់តែ8មកភ្នែកខ្ញុំឡើងស្លាក់សក់ជ្រុះស្គមរីងរៃរហូតតែមកអីទេដើម្បីប្តីហត់មិនក៏ទ្រាំមកយប់មកយំដែរបានដេកទេបងបងអើហូបម៉ាយអត់ខ្ញុំរៀបចំម៉ាយហើយឯនេះថ្ងៃហ្នឹងគាត់ថាចង់សឡមកជូឥឡូវស្ងោជ្រក់ឲ្យអត់ទុយចឹងស្គមមានអារម្មណ៍ដូចម៉េចទេនេះព្រោះងាព្រោះងាអូខងមកអូខងអីទេបងហើយយកកម៉ាមកអីទៀតហើយហើយវាហូបបាយអីបងអញហូបបាយអីវានៅអត់ស្ងប់សពអីគេបងអញហូបបាយខ្ញុំធ្វើបាយសឡឆ្អិនអីណោះចូលក្នុងផ្លែអូយចូលក្នុងស្អីទៀតហើយតើមិញពីអូយអូនហើយបងប្របាក់ញ៉ៃវាអើយប្របាក់មិនបងអញមើលតាំងពីកាលមកបងអញតែបងខ្ញុំដេកពេញភ្នែកគេមកយប់តោះភ្លឺរហូតអើយបងបិទភ្នែកដេកវាលក់អូនឯងទៅម៉េចពីមុន6ឥឡូវឈានដល់10បងអញគិតមើលមើលអូនឯងអូយបងខ្ញុំបាក់ខ្លួនហ្នឹងទៅណាបើទៅណាបាត់ទៅខ្ញុំអីដល់អភិនៅឃើញភ្នែកឯងឡើងចឹងឯងនៅអូយបាយខ្ញុំធ្វើមកខ្ញុំពេកម៉ែស្អី6 10អីហ៎ដល់ឯងស្អីខ្ញុំថាខ្ញុំចាំ10ឆ្នាំបានខ្ញុំមានកូនមានចៅឥឡូវពងសម្រុកសិនអើសម្រុកសម្រុកអីគេម៉ៃមើលមកខ្ញុំមើលស្លាក់អត់យប់មកយប់អត់បានដេកទេសក់ជ្រួអស់ហើយឡើងស្ដៅអញឲ្យមានការអីម៉ែឯងទៅវិញទៅខ្ញុំមានការអញលឺអាមាត់វាចេះគ្នារាល់ព្រឹកយប់ក៏តែចែកថ្ងៃក៏តែចែកព្រឹកក៏តែចែកអាបាយហើយតែចែកទៀតបើមិនឲ្យខ្ញុំទៅចែកមិនឲ្យសួរកូនភាសាម៉ែឯងខ្លួនឯងទៅហើយវាថៃមើលឃើញកេះទៀតហើយឆ្ងល់ពួយគាត់ចឹងឥឡូវថាអាប្រុសទៅវាមិននិយាយកើតមិស្រីនឹងសឹកប្រាប់ទៅជាដាក់អញមកវារឿងអីតែចែកគ្នារហូតហ្នឹងកូនកាលម៉ែឯងឲ្យពុកម៉ានហ៎ស្អីគេខ្ញុំម៉ែខ្ញុំបាយនិយាយណាខ្ញុំអៀននិយាយមកសពតាជាអញអញស្ដាប់បានហើយវ៉ាជួយវ៉ាជួយខ្ញុំឃើញគេផ្សាយព័ត៌មានតាម Facebook គេ7 8 10គេនេះហ្នឹងឯងទៅ4 10សោះលោវ៉ាវអាគ្រឿនឯងក៏យ៉ាងហ្នឹងអាវាដេកអត់លក់ម៉ែអត់ដេកអត់លក់សោះខ្ញុំថតហួញឯងម៉ែខ្ញុំទៅលេងងួនអត់មានទៅហូបអីបើអីទេហូបតែបាយស្លោស្លោមជូរទឹកគួនហ្នឹងមិនវាអត់ដេកចឹងហ៎អាគ្រឿនហើយហើយក៏ដល់ថ្នាក់ហ្នឹងខ្ញុំចង់ងួមហ្នឹងណែអញដល់តែលឺសំដីហែងចឹងអញនេះមិនកូនអញនឹងបាល់ហែងសុទ្ធចូលពេរហូតអីអអញមិនមកព្រួតទាំងម៉ែទាំងកូនឆ្លោះកូនខ្ញុំមិនហេបាទលបងឯងមកដល់នឹងល្អហើយមីមេតានេះមកឈរកដានេះមកនេះសួរចាប់ផងលបងឯងចង់ដឹងសួរកូនលបងឯងទៅហាវាយ៉ាងមិនទៅលបងឯងហ្នឹងពួកវាដូចគ្នាម៉េចឲ្យនិយាយទេមករឿងទាំងម៉ោនេះមកដល់ផ្ទះគេឯងថាមកលេងកូនឲ្យអ្មេចកូនឯងមិនអីប្រពន្ធខ្ញុំឯងគេចេះសម្រុះសម្រួលគ្នាហើយឲ្យពេលឯងមកនិយាយអញ្ចឹងវាដូចអូសម្រុះហើយ
មីខាងស្រីនេះវាអត់ថាសម្រស់ស្រួលទេតែឈប់វាប្រើអំពើហិង្សាដាក់កូនសាឲ្យអីមើលគ្រឿងនិយាយត្រង់ត្រង់មើលពុនខ្ញុំទេខ្ញុំណែទេខ្ញុំឡាញ់ពុនខ្ញុំណាអើឲ្យឆ្លាញ់ណាមិនអស់មនេះម៉ៃជួយប្រាប់តិចមួយខ្ញុំវាយ៉ាងអៀនខ្ញុំសួរខ្លួនឯងទៅអញ្ញាសួរបើវាអត់ប្រាប់វាថាឆ្លាញ់ប្រពន្ធវាយាយឯងក៏ចេះម៉េចប៉ាឯងសួរចឹងមិនដឹងសួរគាត់ប៉ុន្មានម៉ានចេះគាត់ដឹងស្អីគេម៉េចពីម្សិលហ្នឹង9យុគមិញទៅប៉ុន្មាន8ភ្លឺទៅពេលចឹងខ្ញុំចង់ថែមអាព្រលឹមឡើងឲ្យបានគ្រប់ដូចផងមិញហ្នឹងងាប់ខ្ញុំបាត់ឡើងអីគេ89ម៉ោងហ្នឹងម៉ោងយើងរើស៊ីអូម៉ោងហ្នឹងបាទវាថាម៉ោង9តើមកមេក្រូភ្លឹបឡើយចឡងមកកុំអាចជួបប្តីប្រពន្ធហើយដល់ពេលម៉ឯងគាត់រឿងចឹងម៉ឯងជាហាមខាត់កូនគេគ្នាកូនគេឆ្លាគ្នាទៅម្កាហើយរត់ដបងគ្នាចុះម្រងវិញគ្នាជាចង់ស្គាល់ថាអ្វីដែលថាកំឡាំងកំឡាំងហើយមិនដែលអាណាស្គាល់មកជុប9ដងឯងហ៎កុំអាលកូនខ្ញុំវា89ល្មមឯងកាលខ្ញុំ7 10នោះអត់ទេម៉ែ7 10ស្អីខ្ញុំការប្រពន្ធ7 10យុ7 10គាត់ការម៉ែខ្ញុំអត់អាចនៅបានទេទីទៀតខ្ញុំងាប់ហ្មងខ្ញុំអត់ឥឡូវចេះទៅអត់មានថាម៉េចឥឡូវឪម៉ែអត់មានកៅអីទៅផ្ទះសោះខ្ញុំសំរួលអត់ទេខ្ញុំអត់ទេម៉ែអត់ទេអត់ទៅប៉ូលីសខ្ញុំអត់ទៅតែមិនចឹងអត់មើលវាខ្ញុំចឹងខ្ញុំដល់ណាក់គេទៅប៉ោះប៉ូលីសហ្នឹងអាមុខក្រហមងាំងហ្នឹងចុំម៉ែអាក្រឿតអើយអានេះមកធ្វើបាបអូឯងខ្ញុំបាញ់ពុនខ្ញុំពេកហើយខ្ញុំបែកដេកបែកគ្នាអត់បានហើយពុនខ្ញុំចេះគឹះចេះកែងហើយប្តីពុនឡាញ់គ្នាអើ8អើបាញ់ខ្ញុំមកលេចអើឯងតតាមកទៅពុនខ្ញុំលេចឲ្យណាច់ដឹងគេថា500ខែចែកកើតហេតុអស្ចារ្យឆេះខ្ទេចរោងការដោយសារគេដុតអ្នកបើដល់លោកសង្ឃរត់ចូលក្នុងកត់អ្នករត់លឿនបំផុតគឺព្រះអាចារ្យនៅធ្វើអីទៀតបើមិនឆេះខ្ទេចហ៎អើយមកយ៉ាងដែររាល់ថ្ងៃភូមិគេណាគេការគេឲ្យយើងទៅការពារសវត្ថភាពចឹងទៅចឹងបានថាយើងសមត្ថកិច្ចទទួលការងារច្រើនពីប្រជាពលរដ្ឋដែលត្រូវដោះស្រាយអើយរៀបកូនម្នាក់ឯងអីកូនម្នាក់ឯងគេចេញពេអស់ទៅណាវាធ្វើម៉េចអើចឹងសំអាតកូនខ្ញុំរៀបកូនខ្ញុំចាក់សោទ្វារកូនខ្ញុំអឺមួយយ៉ាងដែរមើលអាបញ្ជីចាស់ចាស់ដែលបងប្អូនផ្ដល់ព័ត៌មានឲ្យដោះស្រាយតាមភូមិយើងស្នើទៅដល់ស្រុកខេត្តដូចជាផ្នែកខាងបរិស្ថានអនាម័យសម្អាតជុំវិញគេអាឋានឲ្យប្រជាពលរដ្ឋយល់ដឹងពីអំពើហិង្សាច្រើនច្រើនថ្ងៃណាមួយឡើងទៅយើងរាយការឲ្យអស់ហ្មងអឺវាចង់មើលអសរខ្លួនឯងអត់ដាច់ទៀតណាអានេះគេស្នើលូឯខាងសមត្ថកិច្ចស្នើលូចេះទទួលយើងរាយការទៅខាងអញ្ញាធិបតេយ្យភូមិឃុំដើម្បីអភិវឌ្ឍស្រុកយើងតាវាមួយយ៉ាងដែរចុះមួយថ្ងៃហ្នឹងមេយូរម៉េះធ្វើការតែឯងខ្លាចខ្លោចទៀតអ្ហាអូយមកអត់ហ្នឹងពូខ្ញុំមកប្តឹងដឹងរឿងអីនេះអៀនទៀតណាខ្ញុំមកប្តឹងដឹងអ្ហ៎ខ្ញុំខ្លាចគេលើពូខ្ញុំខ្សឹមហ៎ហើយមានអត់ទេតោះតែជួបមេខ្ញុំហ្នឹងឯងហៅមកខ្ញុំមានការ
អាគាត់នឹងមកមែនអីពូរៀបសួរពូអើអង្គុយឯងអាមនុស្សពងអាកុនកមកតាមព្រឹកឃើញឆ្កែពងទីងព្រាត់ទៀតអីគាត់គួយណាស់គួយសិនខ្ញុំហៅតែហៅមេប៉ោះសិនអាឡូមេឯងអូយអូយឯងអាឡូមេមេមេជឿមកប៉ោះមកផ្លែតមានគេមកប្តឹងមេស៊ូតស៊ូតបាទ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 លឺលឺមេមេជឿមកប៉ោះមកផ្លែតមកអត់ទេមេមេគេបញ្ញាប់ជាបន្ទាន់ណែមកមកមកប៉ោះឲ្យលឿនមកមេឲ្យលឿនលឿនអាឡូពួកវាបញ្ហានឹងចិត្តដែរពួកវាបញ្ហានឹងចិត្តដែរមកប៉ោះមកអីមេមកប៉ោះសិនមកបញ្ហានឹងគ្រូគ្រូសាស្ត្រទៅមានបញ្ហាទេមេប៉ោះមេគេពួកអត់ទាន់ហាន់មេឲ្យឲ្យស្រូតមេឲ្យស្រូតបន្តមកខ្ញុំមានពុកបញ្ហាគ្រួសារខ្ញុំដែរមិនមិនមិនអញ្ជើញអញ្ជើញខ្ញុំមានពុកបញ្ហាគ្រួសារខ្ញុំដែរខ្ញុំខ្ញុំលពុលផ្លែខ្ញុំលពុលផ្លែអត់ទេមេមកមកមកប៉ោះផ្លែមកដោះស្រែសំខាន់ណាស់អីវាសំខាន់ជាងណាស់អីគេសំខាន់ណាស់មេសំខាន់ណាស់ខ្ញុំមានបញ្ហាគ្រួសារខ្ញុំទៅងប់ទេខ្ញុំអត់ទេមេទុកមើលមេសិនទៅអើយទុកមើលរឿងមេសិនឲ្យលឿនទៅអូនមកបាំងបាំងអាឆាំងចិត្តអូនបាំងអាឆាំងចិត្តមេខ្ញុំមកហើយមកមកមកអើយហើយនេះបញ្ចាំចង់ងប់ទេខំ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 ខ្ញុំមានរវល់ខ្ញុំរវល់វាបសួរពូហើយឯងមកកែកូនខ្ញុំទៅអូយឯងក៏ចេះខ្មាស់គេមកគេមើលមកប៉ោះពលីហ្ឡូហ្នឹងហើយហ្នឹងហើយឲ្យឲ្យឲ្យប៉ែតគេចាត់ចែងសិនអូនណាឲ្យឲ្យឲ្យប៉ែតគេមើលសិនណាប៉ែតគេមើលសិនណាបោះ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 ផ្លែតបោះបោះបោះផ្លែតអឺអឺអាជួយបោះឲ្យផងអូនជួយបោះមើលមើលបោះបោះឲ្យផងអឺបោះលវលមកបោះផ្លែតណាមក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 មានកាអីមកមកយ៉ាមមកពូសម្រួលប្តីខ្ញុំសិនណាពូតើបញ្ហាអីបងប្រញាប់បងមានការរវល់ដែរបងបញ្ហាគ្រួសារបងដែរប្តឹងហើយអាចទៅចាស់វិញអូនមកលឹមមកនិយាយបងខ្ញុំចង់ឲ្យប្រឯងស្រួលប្តីខ្ញុំបន្តិចមកយកខ្ញុំអត់បានដេកទេរឹកអីរឹកអីអូយខ្ញុំនិយាយប្រាប់គេខ្លាចឥឡូវនិយាយមកមកបុកលីបាច់អីក្បាលនិយាយត្រង់ត្រង់មកមកយកពុកមួយមកឯងក្បាលមកខ្ញុំនិយាយសិនពូពូខ្លាញ់ប៉ោះពូមានបន្ទប់ណាទៅនេះទេពូសុំចេញផ្លែតមើលឃើញអត់ពូនិយាយបើរឿងអីមកយកការការដំបងតែមួយថ្ងៃហ្នឹងលេង10 8ហើយអត់មានឲ្យខ្ញុំបានសម្រាកសោះខ្ញុំឡើងស្គមរីងរៃពួកឯងគួរយល់ហើយបញ្ហាហ្នឹងចំប្រពន្ធអញឡាតបុកបាក់ជើងបាក់រ៉ាត់អាចរវល់ទៅគាត់ទៅបែរប្រែរឿងចឹងស្អីមួយពូខ្ញុំទេពួកឯងទៅប៉ែតហើយពួកឯងអាចសង្កេតមកអាចស្បើរឿងអាណាងប់ពួកអារឿងឯងដេកមួយគ្នាឯងប្រឹងអាចដែរហេពូខ្ញុំត្រររួចឲ្យវាមកយក20បិណ្ឌអូចោតម៉ែម្នាងអាចរឿងប្រៃប្រពន្ធយើងតើមកប្រឹងអាចប្រពន្ធនឹងគាត់អូខ្ញុំត្រររួចឯងឥឡូវខ្ញុំចង់ឲ្យពួកឯងសមួរប្តីខ្ញុំតិចមកឃើញឯងល្មូលល្មូលមកឥឡូវបើវាឆ្លៀតចឹងអាចទិញតុក្កតាជប៉ុនមួយថែមមើលអូខ្ញុំនេះវាចង់ទាល់ផ្អអត់ណាបងអែអូនជួយនិយាយតិចមកទោះបីគេជាប្រពន្ធក៏ដោយអាហ្នឹងយើងអត់អាចបង្ខំគេបានទេតើតាភិកគេទាំងពីរហ្នឹងវាទៅរើគ្នាអាអូនអានេះវាចូលលក្ខណៈអំពើហឹង្សាផ្លូវភេទខ្ញុំដែរខិតបង្ខំទេខ្ញុំហឹង្សាគ្រួសារវាផ្លូវចិត្តផ្លូវកាយផ្លូវសេដ្ឋកិច្ចផ្លូវភេទអានេះប្រខិតបង្ខំគ្នាគ្នាឈឺគ្នាមានទង្វើដែរខិតបង្ខំក៏មានទោសដែរប្តីក៏ដោយក៏មានទោសដែរអាថ្ងៃខ្ញុំពាក់ម៉ាស់ក៏ស្ដោះម៉ាស់ចេញទៀតគុំគុំនិយាយមួយម៉ាត់ពូមិញពូកុំនិយាយមួយខ្ញុំនិយាយមួយវានេះមកមកអញបាក់ខ្សែក្បាត់បោះអូដឹងឯងពួកឯងចាត់ការមើលឯងគូសម្បើមទេអាអូនតាគេប្រឹងជប់គូឯងណងឯងយើងកុំបខំគេណាទៅងប់នេះអូនឯងមកបោះចឹងប៉ូលីសមិនអាចជួយដោះស្រាយយើងបានទេអូនឥឡូវមកឯងសិនយ៉ាងមកថាឥឡូវអត់សុំបងសុំនិយាយមួយប្រពន្ធឯងតិចមែនអូននេះគេហៅសង្គ្រាមផ្ទៃក្នុងអូនណាយើងដោះផ្ទៃក្នុងឲ្យរួចសិនមកបងប្រាប់អូនឯងវិធីសាស្ត្រដែលជប់ឲ្យវាមកពាក់ព័ន្ធមុនឯងណាមិនដាក់ថ្នាំរៀកឲ្យវារៀកតែវារីឲ្យវាអស់កន្លងអត់ហើយបក់ដៃហើយមកកំបោរវារត់លូវានឹងបាក់អាទិះឬប្រគុណនឹង
យល់ទេដាក់ដាក់ព្រីធ្វើតាមមេខ្ញុំទៅអញ្ចឹងហ្នឹងឯងធ្វើតាមមេខ្ញុំទៅគាត់អញ្ចឹងចឹងមកប្រឹកព្រីនេះអាយអើអាចប្រពន្ធចង់ងប់នោះខ្ញុំអរគុណឲ្យពូមកបងតហូបបាយទៅទៅបាយអើអត់បាយតែមេបោះនៅចាំប្រកាខ្ញុំខ្ញុំមានបញ្ហាគ្រួសារតិចតោះអញ្ចឹងមេតោះខ្ញុំរើសប៉ុសម្នាក់ឯងអូខេអូខេជួបលេងហើយមើលពីក្រោយអែមណាមើលពីមុខណាពីមុខអែមណាមើលពីក្រោយអែមណាមើលចំហៀងចំហៀងអែមណាស្អីហ្នឹងបង្កុយមកថានេះហ៎ឆ្លងឆ្លងឆ្នាំហើយម៉េចអត់ចូលស្ដីហើយចុះបងឯងមិនចូលស្ដីខ្ញុំចាំតែថ្ងៃបងឯងចូលស្ដីតាតែខ្ញុំប្រាប់មិនបាច់តន់ចូលស្ដីក៏បានដែរបើថាមានលុយកាបបបត្មងទៅអញ្ចឹងអញ្ចឹងយើងធ្វើម្ដងឲ្យស្អាតហ្មងហ្នឹងហើយឲ្យម្ដងឲ្យស្អាតហ្មងតាអា2 3ដងហ្នឹងអាប្រុសក្បត់រហូតហ្នឹងលែងចាំបានទេអញ្ចឹងអញ្ចឹងហ៎អេប្រុសចេះក្បត់អីខ្លែងអត់ចេះក្បត់ទេអឺសាច់ខ្លែងក៏ដោយវើយតែឃើញស្រីណារៀងស្អាតតិចហ្នឹងទៅឲ្យគ្មានខ្វល់ទេអាវៈហ្នឹងអត់ខ្លែងក៏ទៅមនុស្សក៏ទៅដែរអូយ៉ាងនាងធ្លាប់ឃើញខ្លែងមានស្នេហាជាមួយមនុស្សអូយវាមិនដែរឃើញទេតែមិនឃើញមកគូហ្នឹងណែខ្ញុំសួរបងឯងមួយម៉ាហើយបងឯងរៀងស្វិតអីចឹងអីចឹងអីអូយលោកខៃលោកហើយមិនមានសាច់មានជាមឧទាហរណ៍បើខ្ញុំឈឺទៅបងឯងបីខ្ញុំមិនកើតយកទៅពេទ្យទៅតែពេលកាហើយបែកសាច់ហើយអូយវាមិនដែរទេកាហើយបែកសាច់បងឯងណាពីថ្ងៃហ្នឹងទៅហូបអីឲ្យមានជីវជាតិមើលមកឲ្យមានសាច់មានវីហូបអត់ជីវជាតិហ្មងថ្ងៃថ្ងៃខំស្ងោពងទាហូបមកគ្រាប់ទៅពេលណោះអើយពងទាស្ងោលោកកាយគេហូបមានបន្លែមានអីណារបៀបអញ្ចឹងណាអាបន្លែមកណោះតែគួនដាំខ្លួនឯងអូយអារឿងបន្លែរត់ជួនកាលស៊ីតែបន្លែឡើងខៀវងឹតឲ្យណាអើខៀវទាំងភ្នែកទៀតហ្នឹងណាអឺអានេះស្អីកុំឡៃរឿងស្វត្តសំខាន់និស័យយើងតែបានជួបគ្នាយើងកសាងអនាគតយើងរស់នៅមានសុភមង្គលអត់សំខាន់លើមុខលើមាត់ទេមែនតាបងវាសំខាន់យើងរស់នៅមួយគ្នាមានសេចក្តីសុខហើយថ្ងៃហ្នឹងចាស្អីស្អីគេអាម៉ាអេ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 ចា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 អេអេអេអីអាយកុំចាំចាំអូអាមកយូរហើយចាំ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 នេះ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 ចាំនេះចាំអូអូនេះអូនេះអូនេះអាមកនេះចាំអាមកនេះចាំវៃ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 អីអាណានៃមកវៃវៃអីចាំអីចាំអាយបែកទៅបែករកគូបាញ់ចាំអាកបអាកបអាកបវិញអាកបវិញអាចោអោទុកឲ្យសមត្ថកិច្ចទុកឲ្យសមត្ថកិច្ចអរើវៃនេះឆ្អេអាពើអាពើពើគៀកគប់ធ្វើអំពើហឹងសាតែមួយចោក្តោយទុកខ្ញុំស្នើសុំមួយអមឯងមុនជួនអាចោហ្នឹងតែចាប់ខ្លួនអមឯងជួនអាមួយទៅតាមអាមួយនេះទៅប៉ែសិនអមវាម៉េចវាបែកឆ្លើមហីម្ដងអាការងារមុខរបរសុចរិតមកកណោប្អូនឯងអត់ទេណែណានេះករណីខ្ញុំខ្ញុំតាមដានយូរណាគោដៅចាស់នេះអ្ហាមិនមិនរោស៊ីការងារសុចរិតបែបមកធ្វើសង្គមគេសោកខ្ពើមអញ្ចឹងណាខ្ញុំពងរោស៊ីតាហ្នឹងណឹងហើយរោស៊ីតែរោស៊ីវាខុសច្បាប់មុខរបរខ្ញុំតែប៉ុណ្ណឹងខ្ញុំធ្វើម៉េចគាត់ខ្លួនមុខរបរមកកណោនេះឥឡូវចេះខ្ញុំយកទៅប៉ុសកសាងសំណុំរឿងបញ្ជូនទៅតុលាការណាយកអ្ហាមកមក
អរគុណច្រើនអរគុណដល់ក្រុមកំផែងរបស់សានីទទួលស៊ីធានផងដែរអរគុណរកការតាមដានរបស់បងប្អូនទាំងអស់